ស្រីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌតុលាការសម្រេចបន្តឃុំខ្លួនមន្ត្រីសមាគមអាតហុកនិងមន្ត្រីកោចបរយៈពេល 6 ខែទៀតក្រសួងអប់រំនិងបើកបង្រៀនប្រវត្តិសាស្ត្រខ្មែរក្រហមចាប់ពីមធ្យមសិក្សាដល់មហាវិទ្យាល័យឆ្នាំមូលដ្ឋានឪពុកជនជាតិថៃសម្រាប់កូនស្រីរបស់ខ្លួននិងផ្សាយផ្ទាល់នៅក្នុងបណ្ដាញសង្គម មន្ត្រីសិទ្ធិមនុស្សនៃសមាគមអាតហុកនិងលោកនីចារ្យាអគ្គលេខាធិការរងកោចបត្រូវបានចែកក្រុមស៊ើបសួរសម្រាប់ឃុំខ្លួនរយៈពេល 6 ខែទៀតការសម្រេចរបស់ចែកក្រុមស៊ើបសួរនេះថ្ងៃប្រហ័សនេះធ្វើឡើងចំពេលដែលសមាគមអាតហុករំលឹកខួប 1 ឆ្នាំនៃការឃុំខ្លួនអ្នកទាំង 5សម្រាប់អង្គការការពារសិទ្ធិមនុស្សមួយនេះចំណាត់ការរបស់តុលាការគឺជារឿងអយុត្តិធម៌និងបង្កការភិតភ័យដល់ប្រជាពលរដ្ឋចំណែកអង្គការឃ្លាំមើលសិទ្ធ
ក្នុងនោះមានអ្នកនាំពាក្យសមាគមអាតហុកចំនួន4រូបនិងលោកនីចរិយាអគ្គលេខាធិការរកកចបរយៈពេល6ខែបន្ថែមទៀតនៅក្នុងសំណុំរឿងសុកប៉ាន់សាក់សីលោកសំសុគង់មេធាវីការពីក្តីឲ្យជន់ត្រូវចោតទាំង5រូបបានចាត់ទុកការសម្រេចចិត្តរបស់តុលាការយ៉ាងដូចនេះថាបានប៉ះពាល់យ៉ាងខ្លាំងដល់ជន់ត្រូវចោតខណៈមានភស្តុតាងសពគ្រប់ហើយសាក់សីក៏ត្រូវបានសាកសួររួចរាល់អស់ហើយផងដែរ ការសម្រេចរបស់ចៅក្រុមស៊ើបសួរនៃថ្ងៃប្រហោះនេះធ្វើឡើងចំពេលដែលសមាគមអាតហុករំលឹកខួប1ឆ្នាំនៃការឃុំខ្លួននាក់ទាំង5នៅក្នុងវីដេអូថ្លែងការណ៍ផ្សាយលើទំព័រ Facebook លោកបានអំពាវនាវឲ្យតុលាការទម្លាក់ចោលរាល់ការចាប់ប្រកាន់និងដោះលែងអ្នកទាំង5ក្នុងពេលដ៏ឆាប់ខាងមុខនេះ សម្រាប់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិវិញចំណាត់ការរបស់តុលាការទៅលើមន្ត្រីសមាគមអាតហុកនិងអគ្គលេខាធិការរងកចបោធ្វើឡើងតាមការបញ្ឆេះពីប្រមុខរដ្ឋបាលកម្ពុជាលោកហ៊ុនសែនដើម្បីបំផិតបំភ័យនិងគៀបសង្កត់ការងារសិទ្ធិមនុស្ស លោកប្រេតអាដាមនាយកប្រចាំតំបន់អាស៊ីនៃអង្គការនេះបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ថាការចាប់ឃុំរបស់អ្នកទាំង5រយៈពេល1ឆ្នាំកន្លងមកគឺជាផ្នែកមួយនៃយុទ្ធនាការបំផ្លាញគណបកប្រឆាំងបំភ័យនិងបំបិទមាត់អ្នកការពារសិទ្ធិមនុស្ស លោកលោកធុនសរាយដែរអង្គការអន្តរជាតិនេះបានអំពាវនាវឲ្យប្រទេសម្ចាស់ជំនួយជំរុញទៅរដ្ឋបាលកម្ពុជាឲ្យទម្លាក់បទចោតនិងដោះលែងអ្នកទាំង5គូរំលឹកថាមន្ត្រីការពារសិទ្ធិមនុស្សទាំង4រូបរួមមានលោកនីសុខាលោកយីសុកសានលោកណៃវងដាក់និងលោកសៃលឹមមូនីត្រូវបានតុលាការក្រុងភ្នំពេញចាត់ប្រកាន់ពីបទសោកបានសាក់សីក្នុងសំណុំរឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងនាងស្រីមុំរីឯលោកនីចរិយាដែលជាអគ្គលេខាធិការ រងកោចបវិញត្រូវបានតុលាការចាប់ប្រកាន់ពីបទសំគំនិតសោកបានសាក់សីក្នុងសំណុំរឿងដូចគ្នានេះនៅថ្ងៃទី26ខែមេសាថ្មីៗនេះអ្នកទាំង5បានជាប់ក្នុងជំរើសផ្តាច់ព្រ័ត្រសម្រាប់ពានរង្វាន់អ្នកការពារសិទ្ធិមនុស្សម៉ាធីនអ៊ីននលអាវ៉តឆ្នាំ2017 នៅថ្ងៃប្រហោះនេះលោកឡុងរីតំណាងរាជគណៈបក្សសង្គ្រោះជាតិបានចូលទៅបំភ្លឺតាមដីកាកោះរបស់តុលាការតុលាការក្រុងភ្នំពេញដែលបានកោះហៅលោកទសាសួរនៅក្នុងនាមជាសាក្សីពីករណីនាយករងវិសុអាស៊ីសេរីបានឡំខ្លួនជួបពន្ធនាគារលោកសំសុគង់មេធាវីការពារក្តីបានគូបញ្ជាក់ថាការចូលទៅបំភ្លឺរបស់លោកឡុងរីធ្វើឡើងតាមនីតិវិធីហើយតំណាងរាជរូបនេះបានឆ្លើយទៅបំភ្លឺនៅតុលាការនៅការពិតដែលបានកាត់ឡើងលោកថាខ្លឹមសារនៃការបំភ្លឺយ៉ាងណ
ដែលបានបញ្ជាក់ថាលោកស្រីនឹងមិនគិតវេះពីការកោះហៅរបស់តុលាការទេលោកស្រីមូសុខួរ
ថ្មីៗនេះក្រសួងអប់រំនិងមជ្ឈមណ្ឌលឯកសារកម្ពុជាបានចុះកិច្ចព្រមព្រៀងជាមួយគ្នាដើម្បីបង្រៀនពីប្រវត្តិសាស្ត្រខ្មែរក្រហមសម្រាប់គ្រូមធ្យមសិក្សាករុណីសិទ្ធនិងសាស្ត្រាចារ្យនៅមហាវិទ្យាល័យថ្នាក់ឆ្នាំមូលដ្ឋានគម្រោងនេះមានរយៈពេល5ឆ្នាំចាប់ពីឆ្នាំ2018ដល់ឆ្នាំ2022ការបង្រៀនប្រវត្តិសាស្ត្រខ្មែរក្រហមនេះគឺនៅក្នុងគោលដៅបង្កើនការគិតស៊ីជម្រៅពីការកសាងសន្តិភាពនិងការផ្ស
ក្នុងសហការគ្នាផ្ដល់ការអប់រំអំពីប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យឬប្រវត្តិសាស្ត្រខ្មែរក្រហមចន្លោះឆ្នាំ1977ដល់1977នេះគឺជាការបណ្ដុះបណ្ដាលសម្រាប់គ្រូបង្រៀនគ្រប់សាលាមធ្យមសិក្សាមជ្ឈមណ្ឌលការុកុសលទាំង6ភូមិភាគនៅវិទ្យាស្ថានជាតិអប់រំនិងមហាវិទ្យាល័យទាំងរដ្ឋនិងឯកជនថ្នាក់មូលដ្ឋានទាំងអស់ សូមជ្រាបថាកន្លងមកក៏មានការអប់រំបំពាក់បំពន់ទៅដល់គ្រូបង្រៀនប្រមាណជាង2800នាក់រួចមកហើយចំពោះការអនុវត្តគម្រោងបន្តទៅទៀតនេះគឺនឹងមានការបណ្ដុះបណ្ដាលគ្រូបង្រៀនថ្នាក់មធ្យមសិក្សាបន្ថែមទៀតចាប់ពីថ្នាក់ទី7ឡើងទៅរៀបចំការជួបជុំជជែកពិភាក្សាគ្រូឧទ្ទេសថ្នាក់ជាតិនិងថ្នាក់ខេត្តពង្រឹងសមត្ថភាពគ្រូបង្រៀនចំពោះការស្រាវជ្រាវចងក្រងនិងបង្រៀនប្រវត្តិសាស្ត្រខ្មែរក្រហមឲ្យកាន់តែល្អប្រសើរ
ដែលមានការផ្សព្វផ្សាយជាសាធារណៈនិងការផ្សព្វផ្សាយជាភាសាខ្មែរដែលមានការផ្សព្វផ្សាយជាភាសាអង់គ្លេសនិងការផ្សព្វផ្សាយជាភាសាខ្មែរដែលមានការផ្សព្វផ្សាយជាភាសាអង់គ្លេសនិងការផ្សព្វផ្សាយជាភាសាខ្មែរដែលមានការផ្សព្វផ្សាយជាភាសាអង់គ្លេសនិងការផ្សព្វផ្សាយជាភាសាខ្មែរដែលមានការផ្សព្វផ្សាយជាភាសាអង់គ្លេសនិងការផ្សព្វផ្សាយជាភាសាខ្មែរដែលមានការផ្សព្វផ្សាយជាភាសាអង់គ្លេសនិងការផ្សព្វផ្សាយជាភាសាខ្មែរដែលមាន
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់កម្ពុជាក្នុងការបង្រួមបង្រួមសន្តិភាពនិងការពារសិទ្ធិមនុស្សនៅក្នុងតំបន់ដែនដីរបស់កម្ពុជាជាមួយគ្នានេះវេទិកាសាធារណៈស្ដីពីការចងចាំប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យក៏នឹងត្រូវរៀបចំនៅតាមបណ្ដាសហគមន៍ដាច់ស្រយាលជាពិសេសនៅក្នុងដែនដីជាតំបន់ចុងក្រោយរបស់ខ្មែរក្រហម กระทรวงอบรมนั่งมาชะมดลเอกสารกัมพูชีบรรจุท่าสกามาพิบแต่งอ้อนี้คือแสดงเอาเคยปีตำแหน่งตำนองระเวียงสลาเรียนนังสะกุมหายก่อจีการทราบชั่วปีเนี่ยการมุ่นนังการกราวระบบขมายกระหอมได้นี้คือจีวิธีทราบเชี่ยวบาลระบบพลเจ็ดมวยได้สำหรับเนี่ยในโรงครัวขนมระบบขมายกระหอมเลยปีนี้จะเตี้ยกระทรวงอบรมนั่งมาชะมดลเอกสารกัมพูชีสังคมท่ากลมรงนี้นั่งเฝ้าเอาเสนอเสนอในตู้แตงประเทศตัวบานจมในดังนังกา ยุดดังการแต่ชุบ้านหนึ่งการแต่สุครัตปีประวัติศาสตร์หากการแต่พิเศษตัวเดียวนู้คือเอารวมบรรดาเอกระยะวัดยุบจนจำนวนคล้ายเอาปุ๊กเกี้ยมีนกาออดเอาหยุกยุลอัจฉริยะเนียหนึ่งเจ็บสักสักเนีย จำในนักหนออากาศในปีที่ประกอบสัญญาบัตรดานิสเนสกอฟิเชียลไลท์ทุนเทียนเมนูในประเทศไทยตีมาเพย์ปรัมปีเมซานิในอาวิชิสถานจิตอบรมลุนยุรัฐมนตรีฮุนเซนบันเลือกล่างปีการยกจิตตุกดารบารอทับิบาลแต่เลือกอับรมหนึ่งบันดอมบันไดทุนเทียนเมนูกับปรังปรายในโรคตีพสากังเงียผิบสำหรับฉบับดาวปลุกออกหมายได้จำนวนสโลกเตทเวกาการประเทศชลายตอบในนังการีกุลกันลองมบในขนมเวทิกาเชียมวยเมาส์นี้ลูกฮุนเซนบันบัญชีพองได้ ประเทศจีนก็บานเป็นจูนปลกอร์บักเก้ตือเฟอร์การ์ประเทศใดในขนมลูกเมียนเวียดนามไทยพูมีให้สมัยแต่อเมริกาได้เฟอร์การ์ซีชนูเกนในอัครประเทศใดแต่ต้องแต่นังกับเป็นจูนปลอดขมายได้บานปรับเปิดบัตรละเมิดนั่งอเมริกาหมกประเทศกัมพูชีวิ่งลูกนิยุรัฐมนตรีก็บานในเยียปิกาสนาสมทวีสัตนากรรมเลือกไปพร้อมเพรียงชิมวยนั่งอเมริกาได้ลูกจัดตกทาวีเฟอร์เอาเมียนกับใบบักกรมครูซาอโมจิวิตนั่งปะปอลแต่ดาวเซตเมนูพองได้สมัยเชิงสดับประสาระบัลลุก นิยุรัฐมนตรีฮุนเซนได้จัดการเรียบจำจุนในยิมสภาตาวิจิเพียบการน้อยอัตถอนตีอารมณ์ชั่วกุ๊กหน้าเมริกก็จะเริ่มมวยเฮ้ยแต่เรื่องท้องเชียงนี่เราเพื่อเด็กเก็บบรรจุเนี่ยชั่วกุ๊กเนี่ยเหมาะกันปฏิกรรมจีโกนประพ้นไตรบรรดาโรนันนั่งอเมริกนี่คือจิกาใบบะดอกกุ้งหอยอันนั้นฮาร์บาร์ในเย็บปีเสร็จวิ่ง ก็วิจิตรในมวยในสัตว์มนุษย์ในกัมพูชีไตรโจรุ่มจังไหนในใบรอกคอยผู้รอดระบอกลูกฟังได้ยึดจังเทวิสัตนากรรมนั้นพรุ่งนี้คือจิกาใบบะระโคตรมุจิบุทัยพรุ่งนี้เดี๋ยวมากัมพูชีมาแต่สมัยครูในโจกุก
ប៉ុន្តែកូននឹងប្រពន្ធត្រូវនៅអាមេរិកនេះវាជាការអគុណធម៌អសិលធម៌យើងមានតម្រូវការត្រឹមប៉ុណ្ណឹងទេសង្ឃឹមថារដ្ឋបាលអាមេរិកនឹងមានការយល់អំពីគោលបំណងដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងគោលដៅមនុស្សធម៌និងសិទ្ធិមនុស្សនេះជាការអនុវត្តគោលការណ៍មនុស្សធម៌ជាក់ស្ដែងនិងសិទ្ធិមនុស្សជាក់ស្ដែងមិនមែននិយាយឲ្យបុរសស្រាប់ទេ กระทรวงเกษตรกรมรัฐประมาณหนึ่งในศาสตร์บรรดาเจงวิธีนาการทำไมสเดปิการัฐบัตรการนอมโจลสัตว์หนึ่งใส่สัตว์กรุประเภทปีการประเทศชีวิธีนาการมวยดำใบตบสกัดสัตว์มีนจุงงื้อหนึ่งใส่สัตว์โคตรคุยกุณภีกรุประเภทได้นอมไอปะปอดาสกปีประบาดเนี่ยปราประนักนุ่งสรกยืดสดับเองเกมหง วิธีการทำไมนี่สำดาวปงรังจุ่มโปรกรมหุ่นนางจีวกอดได้ตัวบานโกลกาอนุญาตน้อมโจสัตว์รั้วใส่ซัดร่วมเตียงผลิตภัณฑ์สัตว์ดำใบพุกตกงตีปซาในกัมพูชีในขนมสิกไดจูนดำนั่งระบกระทรวงเกษตรกรรมจดไงตีมาภัยปราเมซานั่งเติบแต่ตระบามสับซายจะสาธารณะในไงนี้บานบัญชีฉบับฉบับท้าดำใบถึงเนื้อดาการน้อมโจใส่ซัดอนิคุณภาพคือกรมหุ่นน้อมโจใส่ใจแต่เชี่ยกรมหุ่นสับฉบับดำบานจอมบัญชีปริจกรรมหนึ่งบานปาต้อง นึ่งมีสุพลเพียบบรรทายปีเลนเตียตรังมีนตีตังโปรโมพดมสัตว์ในจุ่มในดามตีนึ่งจุ่มในจองตีได้ตัวสกอดดาวิสมัติกายจุ่มยิงในกระทรวงเกษตรกรรมราคาประมาณหนึ่งในศาสตร์ขนมลูกกระเตรียมไก่สัญญาพกกงสัตว์รั้วหรือใส่สัตว์หรือผลิตภัณฑ์สัตว์ปีกเกษตรหันหรือกรมหุ่นสลับฉบับในประเทศนอมเจงจงกร้อยไตรจอกไก่สัญญาปัจจัยกติจุ่มว่าการจุกทานสกปรกสัตว์นึ่งผลิตกรรมสัตว์นึ่งไตรถิ่นนี้อนุวัตไก่สัญญานี้ ไอ้บานตรามเตร์ตามสร้างราปัจจัยกติลูกเวงสักคนเราบรรเทาการกระทรวงเกษตรกรรมราคาประมาณหนึ่งในสัตว์อดังท่าการกำหนดหลักคานี้ดำใบปุ่งรังการครุบกรองหันอิพัยในการชล้องเรียดานในจุ่มมือสัตว์หนึ่งเหลือกกลมปุ๊กกลมเพียบใส่สัตว์ที่การกอดสังกอล การน้อมโจใส่สัตว์ปีกลายประเทศคือกัมพูชาบานปราปราทวิกาประมาณเจียมวยร้อยเลียนดอลลาร์ขนมมุชนามุชน้ำดำใบกบกองกาปราปราขนมสลบตามประจักษ์การน้อมโจยังกบพกนี้ได้กบานทั่วอันยัดกบกองขนมสลบมีนการรออู้รอตอมพองได้ถ้าบานบันเทียบดำลายในขนมสลบบัดตามเนี่ยจุ่มเลี้ยงปริมาณกบกองสัตว์บอกัมพูชาสำหรับดำเนินการหกจอกในขนมประเทศในบรรทอนกรุบกรอนหลายเต้ได้จำไม่ดำเนินการน้อมโจใส่สัตว์ สัตว์รู้หนึ่งสัตว์ปีกลายประเทศนี่ก็โปรตีนสมัติเพียบประกอบไปเจงในการจึงจำสัตว์ในกัมพูชาในต้นสายได้ซาแต่ดำไหลดำในการจึงจำนำเมียนกับรักปัวนั่งมันอายประกวดจมวยสัตว์ได้นอนโจ้ปีกลายประเทศบ้าง กระทรวงทุนเทียนตึกหนึ่งอุตุนิยมบันสนาอัยปรรถบรรทออบังการกับปรองประหยัดขบูบมพอดจมปูปัตตุปูดอรุณเตียนังชากันตระกับอัมพีวันิวนี่คือจีปีเซนี้ไงตีมาภัยปรำใบตีมาภัยปรำบุญนังไงตีสามสับแคมิสาขณะดาลเพลียงหนึ่งบรรทอทะเลอรีไปในขนงกรอบคันสเตอร์ตูเตียงประเทศรหดอัตไงตีประมวยแขอุสเพียชนะปีปอนดับปรำปี จึงสมิ่งมาชมในจูนปีปอดมีนอันตรายชิดเวงมาดองได้ประดานในยีปีจับตั้งแต่ปีอมลองเปิลเฟอร์ยุติเนกาโฆษณาบัชนาทอรหดดาวกร้อยจบชนาทลังการดำเนินจุดประทีในทับใดลูกโดนัลด์ทรัมป์แต่งแต่บันบังไฮในจุมโฮจังไออาเมริกดอกล้วนเชงปีไก่ปรองเปลียงอากาศสถิตได้รถการบาลุกโอบามาบันโจ้ในขนงอมลองสันในสัตว์อากาศสถิตกรุงปารีการปีจงชนะปีปอดอัปรามกันลองเตอร์กับประธานในเป็นลูกโดนัลด์ทรัมป์ก้มปงแต่ปีจารณาเมื่อจุมโฮบาลุกหลังเวงไฮตุ่มน้องจีนนึงสมร
ដំណឹងរបស់រដ្ឋមន្ត្រីក្រសួងធម្មពលអាមេរិកកាលពីថ្ងៃអង្គារលោករិចផេរីបានលើកឡើងថាលោកនឹងផ្ដល់អនុសាសន៍ដល់លោកដូណាល់ត្រាំកុំឲ្យដកខ្លួនចេញពីកិច្ចព្រមព្រៀងអាកាសធាតុ ដោយគ្រាន់តែទីមទីសុំចរចាឡើងវិញលើកាតព្វកិច្ចរបស់អាមេរិកនៅក្នុងកិច្ចព្រមព្រៀងនេះតែប៉ុណ្ណោះជំហររបស់លោករិចផេរីគឺស្របទៅនឹងជំហររបស់មន្ត្រីជាន់ខ្ពស់មួយចំនួនផ្សេងទៀតដែលស្និទ្ធនឹងលោកដូណាល់ត្រាំរួមមានដូចជាលោករិចធីលឺសិនរដ្ឋមន្ត្រីការបរទេសលោកស្រីអ៊ីវិនកាអ្នកនយោបាយកាស្នាដែលជាកូនស្រីនិងកូនប្រសាព្រមទាំងជាទីប្រឹក្សារបស់មានឥទ្ធិពលរបស់លោកដូណាល់ត្រាំក្នុងពេលជាមួយគ្នានេះក្រុម
ក្រុមហ៊ុនធំៗទាំងនេះ
ដែលរួមមានដូចជាក្រុមហ៊ុន គឺជាការផ្ទុះស្រឡះពីការលើកឡើងរបស់លោកដូណាល់ត្រាំដែលតែងតែលើកឡើងថាកិច្ចព្រមព្រៀងអាកាសធាតុគឺធ្វើឲ្យក្រុមហ៊ុនអាមេរិកបាត់បង់ភាពប្រកួតប្រជែងលើទីផ្សារអន្តរជាតិបង្កផលប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចអាមេរិកនិងធ្វើឲ្យប្រជាជនបាត់បង់ការងារធ្វើទោះជាយ៉ាងណាការសម្រេចដកខ្លួនឬក៏បន្តស្ថិតនៅក្នុងកិច្ចព្រមព្រៀងអាកាសធាតុគឺថិតនៅលើដូណាល់ត្រាំហើយការសម្រេចនេះ ខ្ញុំមកនិយាយពីឪពុកជនជាតិថៃសម្លាប់កូនស្រីរបស់ខ្លួននឹងផ្សាយផ្ទាល់នៅក្នុងបណ្ដាញសង្គម Facebook ឬ Facebook Live ដែលបានបង្កឲ្យមានរលករិះគន់នឹងការចោទសួរកាន់តែច្រើនពីគ្រោះថ្នាក់នៃការចាប់ផ្សាយផ្ទាល់វីដេអូនៅលើបណ្ដាញសង្គមហេតុការណ៍សម្លាប់កូនស្រីដោយផ្ទាល់នៅក្នុង សម្រាប់អ្នកនាំពាក្យប៉ូលីសថៃវាអាចទៅរួចដែលឪពុកជនជាតិថៃចម្លងធ្វើតាមឧក្រិដ្ឋជនអាមេរិកាំងដែលបានប្រើវីដេអូផ្សព្វផ្សាយនៅក្នុងបណ្ដាញសង្គម យើងនឹងត្រឡប់មកនិយាយពីរឿងនេះវិញនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនេះពេលបន្តិចទៀតនេះដែលមានបាត់អន្តរកម្មពីឈៀងបូផានៅក្នុងប្រទេសសេរីសម្លេងផ្ទុះលាន់ឬក៏ក្រើកមេឃនៅព្រឹកព្រលឹមថ្ងៃប្រហ័នេះនៅក្បែរព្រលានយន្តហោះក្រុងដាម៉ាស់រហូតមកទល់នឹងពេលនេះគេនៅមិនទាន់ឃើញមានការបញ្ជូលណាមួយពីសំណាក់រដ្ឋាភិបាលសេរីនៅឡើយទេក៏ប៉ុន្តែបើយោងទៅតាមប្រព័ន្ធផ្សព្វផ្សា
ដែលគូសម្ដៅទៅលើឃ្លាំងស្តុកប្រេងនិងអាវុធនៅក្នុងមូលដ្ឋានតបសេរីដែលស្ថិតនៅក្បែរព្រំលានយន្តហោះក្រុងដាម៉ាស់ក៏ប៉ុន្តែក្រុមហេសប៊ូឡាមិនបានបញ្ជាក់ឲ្យដឹងទេថាតើឃ្លាំងស្តុកអាវុធដែលរងការវាយប្រហារនេះគឺជាឃ្លាំងរបស់ពួកគេឬក៏ជាឃ្លាំងរបស់កងទ័ពសេរីគូបញ្ជាក់ថាក្រុមហេសប៊ូឡាគឺជាចលនានយោបាយនិងប្រដាប់អាវុធអ៊ីស្លាមនៅលីបង់ តែជាសព្វនិមិត្តដ៏ជិតស្និទ្ធរបស់របបដឹកនាំលោកបាសាអាឡាសាតព្រមទាំងអ៊ីរ៉ង់ហើយបច្ចុប្បន្ននេះក្រុមប្រដាប់អាវុធហេសប៊ូឡាកំពុងតែមានវត្តមាននៅក្នុងប្រទេសសេរីដើម្បីជួយកងទ័ពលោកអាសាតក្នុងសង្គ្រាមទល់នឹងក្រុមឧទាមគ្រប់គ្រងដោយលោកខាងលិចចាប់តាំងពីសង្គ្រាមស៊ីវិលសេរីផ្ទុះឡើងមកអ៊ីស្រាអែលធ្លាប់បានបើកការវាយប្រហារតាមផ្លូវអាកាសជាច្រើនលើកមកហើយទៅលើទីតាំងមួយចំនួននៅក្នុងទឹកដីសេរីដោយ
ដែលបានធ្វើការបញ្ជាក់ថាជាស្នាដៃរបស់ខ្លួននោះទេ ក៏ប៉ុន្តែប្រមុខចារកិច្ចអ៊ីស្រាអែលបានលើកឡើងថាការវាយប្រហារទៅលើទីតាំងហេសប៊ូឡានៅក្នុងទឹកដីស៊ីរីដូចជានៅមូលដ្ឋានទ័ពក្បែរក្រុងដាម៉ាស់នេះជាដើមគឺស្របទៅនឹងនយោបាយរបស់អ៊ីស្រាអែល សហរដ្ឋអាមេរិកនៅថ្ងៃពុធបានសន្យានឹងបង្កើនទណ្ឌកម្មដើម្បីបង្ខំឲ្យកូរ៉េខាងជើងជួលតុកចរចាលើកម្មវិធីនុយក្លេអែររបស់ខ្លួនប៉ុន្តែមិនមែនជាការបង្ខំឲ្យរបបភ្យុងយ៉ាងចុះញោមនោះទេបន្ទាប់ពីជជែកជាមួយនឹងសមាជិកព្រឹទ្ធសភាប្រធានាធិបតីអាមេរិកចង់ប្រើប្រាស់សម្ពាធការទូតនិងសម្ពាធទណ្ឌកម្មលើគីមចុងអ៊ុនបើតាមការបញ្ជាក់ពីប្រមុខការទូតអាមេរិកបំណងរបស់លោកប្រធានាធិបតីគឺចង់ជំរុញឲ្យក
ទឹងទឹមនឹងនេះសហរដ្ឋអាមេរិកកំពុងតែធ្វើការជាមួយនឹងដៃគូដែលទទួលខុសត្រូវផ្សេងៗទៀតដើម្បីបង្កើនសម្ពាធលើរបបក្រុងភ្យុងយ៉ាងដើម្បីឲ្យប្រទេសនេះចូលតុកចរចាវិញ ជាមជ្ឈបណ្ឌិតអន្តរជាតិនាយកប្រធានមន្ត្រីការបរទេសរុស្ស៊ីលោកសាហ្គេឡារ៉ូវបាននិយាយនៅបន្ទាប់ពីជំនួបជាមួយនឹងសមាភិកអារ៉ាប៊ីសាអូឌីតនៅក្នុងទីក្រុងមូស្គូថាការលុកដៃរបស់អ៊ីរ៉ង់នៅក្នុងសង្គ្រាមស៊ីរីបានបង្កឲ្យមានការខ្វែងគំនិតគ្នាបន្តិចបន្តួចរវាងរុស្ស៊ីនិងអារ៉ាប៊ីសាអូឌីតទោះបីជាបែបនេះក្តីនរណាក៏នឹងដែរថាទីក្រុងរីយ៉ាដគឺជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកដែល
ប្រធានាធិបតីអ៊ីរ៉ង់ហ្វាសាដបានសម្ដែងការជំទាស់ទៅនឹងការជ្រៀតជ្រែកពីសំណាក់ទីក្រុងតេអ៊ីរ៉ង់និងក្រុមឧទាមហេសប៊ូឡានៅក្នុងសង្គ្រាមស៊ីរី Wetu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đầm Bông Krung Prasianu nung Kampong Cham 94.5 MHz លោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ច្បាប់តទៅទីនេះលោកនាងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនលោកហេងឧត្តមនៅថ្ងៃនេះឧត្តមបានជួបសម្ភាសលោកឆាងយុលោកលើកឡើងថាការបង្រៀនប្រវត្តិសាស្ត្រខ្មែរក្រហមគឺជាការផ្សះផ្សាសង្គមបន្តមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជំរាបបាទអន្តរការគុំពីឈៀងបុផាជុំវិញឪពុកជនជាតិថៃសម្រាប់កូនស្រីរបស់ខ្ល
ដែលបានបង្ហាញពីការតស៊ូរបស់ខ្លួនក្នុងការបង្កើតបកតោខ្លាយជាសម្បត្តិបេតិកភណ្ឌអរូបីរបស់ពិភពលោកនិងនឹងចង់បញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារបស់ឆៃហុកទេញញៀវប្រចាំថ្ងៃ ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅរាត្រីនេះគឺលោកឆាងយុដែលជានាយកមជ្ឈមណ្ឌលឯកសារកម្ពុជាលោកបានពន្យល់ពីកម្មវិធីសិក្សាប្រវត្តិសាស្ត្រខ្មែរក្រហមសម្រាប់សិស្សនិស្សិតនិងសម្រាប់លោកគ្រូអ្នកគ្រូលោកឆាងយុបញ្ជាក់ថាការបង្រៀនប្រវត្តិសាស្ត្រខ្មែរក្រហមគឺជាការផ្សះផ្សាសង្គមសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងហេងឧត្តមជាមួយនឹងលោកឆាងយុ លោកឆាងយុខ្ញុំសូមគោរពជំរាបសួរបាទសូមជំរាបសួរសូមជំរាបបណ្ឌិតស្រាប់ថាលោកឆាងយុគឺជាប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាលោកឆាងយុកាលពីថ្ងៃមុននេះមជ្ឈមណ្ឌលឯកសារកម្ពុជានិងក្រសួងអប់រំបានចុះកិច្ចព្រមព្រៀងជាមួយគ្នាដើម្បីបង្រៀនពីប្រវត្តិសាស្ត្រខ្មែរក្រហមសម្រាប់គ្រូមធ្យមសិក្សាគរុនិស្សិតនិងសាស្ត្រាចារ្យនៅមហាវិទ្យាល័យថ្នាក់ឆ្នាំមូលដ្ឋានគម្រោងនេះមានរយៈពេល5ឆ្នាំច
ហើយយើងបានធ្វើកម្មវិធីតាំងពីឆ្នាំ2004 2005 2006ក៏ទៅវារយៈពេល10ឆ្នាំហើយហើយដើម្បីធានាថាប្រសិទ្ធភាពនៃការបង្រៀនដើម្បីធានាថាប្រជាជនសិស្សានុសិស្សទាំងអស់បានទទួលការអប់រំអំពីបញ្ហានេះគឺយើងបន្តការងារនេះឲ្យពង្រីកកិច្ចការរបស់យើងទៅមជ្ឈដ្ឋានយានយន្តផ្សេងៗទៀតនៅក្នុងវិស័យអប់រំឥឡូវអាចជួយលម្អិតបានទេក្រៅពីបង្រៀនបំពាក់បំពន់គ្រូដែលជាគ្រូបង្គោលឬក៏គ្រូឧទ្ទេសហ្នឹងមានសកម្មភាពអ្វីផ្
លោកគ្រូអ្នកគ្រូនៅក្នុងដែលជាគ្រូនៅក្នុងប្រព័ន្ធរដ្ឋហើយហ្នឹងគឺថាយើងមានជាគេហៅថាសិក្ខាសាលានៅក្រៅថ្នាក់រៀនមានការចងក្រងប្រវត្តិភូមិនៅក្នុងទូទាំងប្រទេសកម្ពុជាមានការជួបប្រជុំលោកគ្រូទាំងអស់ប្រចាំឆ្នាំដើម្បីតម្រង់ទិសនៃការបង្រៀននេះឲ្យមានប្រសិទ្ធភាពដល់កម្រិតណាជារួមទៅគោលដៅរបស់យើងនៃការបង្រៀននេះគឺប្រែខ្លាយ การเรียนการบรรจุการมาที่นี้ตัวเจียบางยังเรียนเจอฮะตัวเจียขณะการสมัยเราการประวัติศาสตร์มุ้ยได้เรียนตัวในที่บ่มเป็นกองฟ้าขาดยึดติดทัวร์ได้ดาวเอาดาวตลาดกาการตัวมีต้องน้องขมายกระหอบยังในขนมไอ้นี้การเรียนนี้เบี้ยมันเป็นกรณ์ตาเจียบางเรียนครูบางเรียนเสกศิษย์คาสลาประมูลประวัติตามภูมิศรอกเต้มันแต่กูได้รับบอลยึดคือทัวร์ยังน้อยประวัติศาสตร์นี้คลายตัวเจียเรียนมุ้ยสำหรับประเทศเจียคลายตัวเจียเรียนมุ้ยสำหรับใช้ดุลเล่ตือมันได้ ประเทศตะเตียบประมวลประวัติตามภูมินั้นยังไม่เติบบ้านบาจิตุเตอร์นักเรียนเปลี่ยนการเรียนนั้นยืนตายแต่เรียนการเทิดข้าเอกสารเซมเซงยังเรียนเหมือนการจิตศิลปะจิตละข้าวอันจะจมเรียนจิรุพีบ
ហើយមួយទៀតយើងគិតថាបញ្ហាសំខាន់គឺការរឿងរ៉ាវដែលកើតនៅតាមភូមិយើងនេះការសិក្សាស្រាវជ្រាវមិនទាន់ស៊ីជម្រៅអញ្ចឹងគឺយើងបានស្នើសុំឲ្យលោកគ្រូអ្នកគ្រូទាំងអស់ដែលជាកម្មសិក្សាដែលជាអ្នកចូលរួមសិក្ខាសាលានឹងខ្លាចទៅជាអ្នកស្រាប់សិក្សាស្រាវជ្រាវមួយឲ្យកម្មវិធីរបស់យើងដើម្បីសរសេររឿងផ្សេងៗនៅក្នុងភូមិដែលយើងមិនដឹងហើយការសរសេរនេះគឺជាឯកសារបន្ថែមនៅក្នុងពេលបង្រៀនឧទាហរណ៍ថាលោក
ទីការបណ្ដុះបណ្ដាលគ្រូនឹងអាចវិឈានទៅដល់ការដាក់បញ្ចូលមេរៀនប្រវត្តិសាស្ត្រខ្មែរក្រហមទៅក្នុងកម្មវិធីសិក្សាឲ្យសិស្សសិក្សាគ្រប់ថ្នាក់ទាំងអស់ក្រសួងបានដាក់រួចហើយបាទខ្ញុំសូមមកជាលក្ខណៈនេះអរគុណឲ្យឯកឧត្តមហ៊ុនជួនរងដែរគឺថាកម្មវិធីសិក្សានេះគឺដាក់រួចហើយមានពេលវេលាច្បាស់លាស់មានសំណួរពេលប្រឡងបាទដូចបាទមានរួចអស់ហើយអញ្ចឹងគឺជាមុខវិជ្ជាមួយដោយមុខវិជ្ជាទូទៅដែរបាទជាមេ
ក្រុមប្រចាំថ្ងៃនេះគឺយើងតម្រូវឲ្យលោកគ្រូអ្នកគ្រូទាំងអស់ដែលមកសិក្សាថាជាគ្រូនេះគឺមានមុខវិជ្ជាមួយអំពីប្រវត្តិសាស្ត្រខ្មែរក្រហមតែម្ដងនេះវាជារឿងថ្មីបាទចំពោះនៅតាមសាលារៀនមានរួចហើយគ្រាន់តែយើងត្រូវការពង្រឹងគុណភាពឯកសារបន្ថែម ហើយនឹងផ្ដល់វិធីសាស្ត្រដើម្បីលោកគ្រូបង្រៀនកាន់តែល្អឡើងហើយលោកចាស់យកអាចជួយជម្រាបបន្តិចបានទេពីខ្លឹមសារសំខាន់សំខាន់នៃមេរៀនដែលក្រុមការងាររបស់លោករៀបចំទៅបង្រៀនគ្រូបង្គោលហ្នឹងលោកអាចលើកឡើងពីចំណុចមួយចំនួនបានទេថាគេនឹងបង្រៀនទៅលើអ្វីខ្លះពីរបបខ្មែរក្រហមហ្នឹងបាទមានមុខវិជ្ជាច្រើនប៉ុន្តែវាអាស្រ័យដោយសារមុខវិជ្ជាច្រើនយើងឲ្យជម្រើសទៅលោកគ្រូអ្នកគ្រូគាត់ធ្វើការជ្រើសរើ
ដែលគាត់ចង់ស្ដាយទៅលើគ្រូបង្រៀនខ្ញុំចាំថាមានគ្រូម្នាក់នៅខេត្តតាកែវគាត់ចូលចិត្តសិល្បៈអញ្ចឹងគាត់បានជ្រើសរើសយកល្ខោននិយាយអំពីទំនៀមភាពស្ងប់ស្ងាត់ដែលនិយាយអំពីការលើកលែងទោសទៅឲ្យធ្វើការមិនបាត់ថ្នាក់ក្រោមមកបង្រៀនហើយមានមុខមានការសន្ទនាមួយរវាងជនក្នុងក្រុមនិងជនណៃដល់ គាត់ពេញចិត្តហើយគាត់យកបញ្ហាគាត់មានការកំណត់ឆ្នៃរត់យកទៅបង្រៀនបានល្អគាត់ឲ្យសិស្សម្នាក់អានសាច់រឿងពីតុកម្ខាងទៅតុកម្ខាងព្រោះយើងបានសរសេររឿងចំនួន7សាច់រឿងអំពីការអត់ឱននៅក្នុងថ្នាក់មូលដ្ឋានគាត់បានយកមេរៀននេះទៅឲ្យសិស្សម្នាក់នៅតុកទី1សិស្សម្នាក់តុកទី5និយាយដូចជាល្ខោនអញ្ចឹងបាទ ហើយចំណាយពេលតែ5-6នាទីបង្កើតឲ្យមានការវិភាសាចម្លើយនៅក្នុងការបង្រៀននេះគឺយើងឲ្យជំរើសជំរើសនៅជុំវិញបញ្ហាទាំងអស់នេះយើងឲ្យជំរើសច្រើនហើយមេរៀនដែលសំខាន់មួយទៀតគឺការប្រៀបធៀបអំពើប្រល័យពូជសាសន៍ទៅនឹងប្រទេសយូហ្គោស្លាវីអាល្លឺម៉ង់រ្វ៉ាន់ដាអ៊ីរ៉ាក់និងស្រុកខ្មែរយើងដើម្បីចង់បង្ហាញថាខ្មែរយើងមិនមែនជាជនក្នុងគ្រោះតែម្នាក់ឯង បានមានអំពើនេះកើតឡើងនៅផ្សេងផ្សេងទៀតទូទាំងពិភពលោកហើយការសិក្សាអំពីប្រទេសផ្សេងផ្សេងទៀតហ្នឹងគឺយើងបានប្រើវិធីសាស្ត្រមួយឲ្យសិស្សជាក្រុមសិក្សាប៉ុន្តែមានជំនាញមួយនៅក្នុងការសិក្សានេះឧទាហរណ៍ថានៅក្នុងក្រុមមានគ្នា5នាក់ម្នាក់ជាអ្នកដឹកនាំម្នាក់ជាអ្នកជំរុញឲ្យមានការវិភាសាម្នាក់ជាអ្នកកត់ត្រាម្នាក់ជាអ្នកធ្វើបទបង្ហាញម្នាក់ទៀតជាអ្នកកំណត់ពេលវេលាអញ្ចឹងសិស្សវាសប្បាយចិត្តពីព្រ
ឬក៏ឈឺចាប់ឬក៏ព្រាបជាអំពីទង្វើនៃការឈឺចាប់ទេមិនតែមានស្គីលមួយមួយដែលបញ្ចូលទៅក្នុងកម្មវិធីសិក្សានឹងបើយើងផ្ដោតទៅលើការឆ្វេងយល់ពីប្រវត្តិសាស្ត្រខ្មែរក្រហមឲ្យបានស៊ីជម្រៅហ្នឹងមានពេលខ្លះត្រូវបានគេភ្ជាប់ទៅនឹងជ័យជំនះ7មករាឬពេលខ្លះភ្ជាប់ទៅនឹងដើមកំណើតនៃគណៈបកកុម្មុយនីស្តកម្ពុជា វិអាចទៅជាទស្សនវិជ្ជាបាយផងហើយពេលខ្លះទៀតមានអ្នកខ្លះក៏លើកឡើងទៅភ្ជាប់ជានឹងជួនបរទេសដែលនៅពីក្រោយខ្នងនៃរបបខ្មែរក្រហមហ្នឹងដូច្នេះតើតើការបណ្ដុះបណ្ដាលនេះអាចទៅឈានទៅដល់ការជំរះមន្ទិលសង្ស័យទាំងអស់នេះបានយ៉ាងម៉េចទៅកើតហើយតើវាពិតជាអាចបំភ្លឺប្រវត្តិសាស្ត្រមែនដែរទេឬក៏ជាការបង្រៀនឬក៏រៀនកម្រិតមួយស្រាលឬក៏លុំលុំឲ្យតែបានទេបាទមិនមែនទេបាទយើងត្រូវមើលថាអំពីកម្រិ
คลาจังยึดลองตามกาครูกศล
នឹងគឺយើងមើលច្បាស់លាស់ណាស់បើមុនយើងធ្វើសិភើនេះគឺយើងបានធ្វើសិភើមួយទៀតសិភើគេហៅថាសិភើសម្រាប់បង្រៀនគឺថាបានយើងមើលទៅលើបញ្ហាគរុកសលវិធីសាស្ត្រសម្រាប់សិស្សថ្នាក់ទី7ទី8ទី9ទី10ដល់11ដល់12កម្រិតនៃការយល់ដឹងប៉ុន្តែក៏យើងមិនបានកម្រិតថាសំណួរណាដែលនៅក្រៅពីទាំងអស់នេះក៏យើងមិនកម្រិតថាមិនឲ្យមានដែរ ដូច្នេះហើយយើងបានបង្កើតឲ្យមានវាគ្មិនមានវាគ្មិនវាគ្មិនមានជំរើសពីរលោកគ្រូអ្នកគ្រូអាចយកវាគ្មិននៅក្នុងមូលដ្ឋានឬក៏លោកគ្រូអាចអញ្ជើញវាគ្មិននៅពីខាងក្រៅជាទូទៅពេលខ្លះយើងយកបរទេសជាការពេលខ្លះមានខ្មែរលោកឆានយុវជាការគាត់សង្កល់មករយៈចុងក្រោយនេះមានការដាក់បញ្ចូលមេរៀនច្រើនណាស់ទៅក្នុងកម្មវិធីសិក្សាដូចជាមេរៀនតកតងនឹងអំពើពុករលួយគ្រឿងញៀនសមភាព gender ហើយថ្មីៗហ្នឹងក៏មានកម្មវិធីបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈថែមទៀតហើយពេលហ្នឹងតែម្ដងក៏លោកឆានយុជំរុញឲ្យមានការដាក់បញ្ចូលវិរិយខ្មែរក៏ហ្នឹងកាន់តែច្រើនជាងមុនទៅទៀតមានការជជែកពិភាក្សាអញ្ចឹង លោកយល់ថាកូនសិស្សមានពេលវេលាគ្រប់គ្រាន់ទេសម្រាប់ការសិក្សារៀនសូត្រទាំងអស់ហ្នឹងហើយបើយើងនិយាយទៅលើប្រសិទ្ធភាពនៃការរៀនសូត្រវិញតើលោកយល់ថាក្មេងៗនៅទទួលបានគុណភាពនៃការរៀនសូត្រល្អគ្រប់គ្រាន់ទេបាទខ្ញុំថាទីមួយនេះជាប្រវត្តិសាស្ត្រជាតិសូម្បីតែឯកឧត្តមត្រីគ្រូបង្រៀនយើងឃើញថានេះជាប្រវត្តិសាស្ត្ររបស់ជាតិអញ្ចឹងការយកចិត្តទុកដាក់ការ អនុវត្តកម្មវិធីនេះគឺខុសពីកម្មវិធីផ្សេងៗដែលជាកម្មវិធីរបស់សង្គមស៊ីវិលឬក៏ជាកម្មវិធីជំរើសរបស់សាលារៀនកម្មវិធីប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យនេះគឺជាកម្មវិធីកំពលសរីត្រូវតែបង្រៀនមិនមែនជាជំរើសទេបាទហើយមានម៉ោងពេលវេលាច្បាស់លាស់ខ្ញុំធ្លាប់រហូតដល់ទៅទៀមទីឲ្យម៉ោងច្រើនផងបាទមានប៉ាន់ផងអញ្ចឹងការបង្រៀននេះមាន ចេញវិញ្ញាសាប្រឡងត្រឹមត្រូវមានពេលវេលាច្បាស់លាស់ហើយកម្មវិធីយើងប្រយ័ត្នប្រយែងណាធ្វើយ៉ាងណាដើម្បីឲ្យកូនសិស្សទទួលបានកាន់តែច្រើនហើយថាវិការក៏មានគ្រប់គ្រាន់ដើម្បីទ្រទ្រង់កម្មវិធីនេះឲ្យមានប្រសិទ្ធភាពអញ្ចឹងយើងមិនអាចធៀបទៅនឹងកម្មវិធីរឿងច្បាប់ចរាចរណ៍គ្រឿងយានទេដែលជាកម្មវិធីមួយបើសិនជាគ្រូគាត់មានពេលគាត់អាចយកមករៀនបាននេះគឺជាតម្រូវឲ្យបង្រៀនហើយបើយើងមិនរៀនពេលចេញវិញ្ញាស
តែលោកជ្រាបទេខាងក្រសួងអប់រំក៏ដូចជាខាងក្រុមការងារលោកផ្ទាល់នឹងមានបានចុះទៅធ្វើអធិការកិច្ចឬក៏វាស់ស្ទង់ចំណេះដឹងកូនសិស្សនឹងរយៈពេលប្រមាណដងក្នុងមួយខែឬក៏មួយឆ្នាំប្រមាណដងអីដែរដើម្បីឲ្យជឿជាក់ថាកូនសិស្សពិតជាបានទទួលមេរៀនពីប្រវត្តិសាស្ត្រខ្មែរក្រហមនឹងជាក់លាក់មែនយើងធ្លាប់ទៅ3ឆ្នាំម្ដងប៉ុន្តែនាយកតាមត្រង់យើងទៅបានផ្សាយជាពី200សាលាទេក្នុងចំណោមមួយ1700សាលាសាលាវិជ្ជាទេដូ
ហើយយើងឃើញថាមានបញ្ហាប្រឈមជាពីព្រោះពុកម្ដាយមិនដែលប្រាប់កូនសោះពីព្រោះនៅក្នុងវិធីសាស្ត្រមួយគឺយើងតម្រូវឲ្យសិស្សធ្វើបទសម្ភាសជាមួយឪពុកម្ដាយហើយយើងបានប្រាប់ទៀតបើឪពុកម្ដាយមិននិយាយអាចសម្ភាសអាចិតខាងប៉ុន្តែមានប្រតិកម្មអញ្ចឹងយើងឃើញថាការបង្រៀននេះជាការប្រឈមនឹងអតីតកាលមួយដែលជំរុញឲ្យយើងប្រឈមនឹងអតីតកាលមួយប៉ុន្តែក្រោយពីការប្រឈមនេះយើងនឹងបានធូរស្បើយទាំងអស់គ្នា អញ្ចឹងនៅពេលដែលយើងជួបប្រទេសការប្រឈមមកភ័យជាងចំណុចហ្នឹងគឺយើងជាជំរុញវិធីដោះស្រាយដូចជាឧទាហរណ៍នៅក្នុងថ្នាក់រៀនខ្លះនៅក្នុងតំបន់ដែលជាអតីតតំបន់ខ្មែរក្រហមហ្នឹងគឺភាគច្រើនសិស្សនិស្សិតជាកូនចៅរបស់អតីតកម្មាភិបាលខ្មែរក្រហមអញ្ចឹងគាត់មើលឃើញថាការបង្រៀននេះហាក់ដូចជាមានលក្ខណៈការសងសឹកដល់ប្អូនហើយមួយអញ្ចឹងហើយនៅក្នុងតំបន់ទាំងអស់នេះយើងតែងយកអ្នកជំនាញបរទេសទៅបង្រៀន ដើម្បីបង្ហាញថានេះជារឿងទាំងអស់គ្នាវិធីសាស្ត្ររបស់យើងនៅក្នុងកន្លែងនៅបណ្ឌិតផ្លាយើងសិស្សអ្នកបង្រៀនគ្រូសិស្សខ្មែរទាំងអស់ដែលជាសាស្ត្រាចារ្យមកពីក្រសួងអប់រំអញ្ចឹងយើងមើលទៅតាមតំបន់ផ្សេងៗហើយខ្ញុំគិតថាដោយសារនេះជាកម្មវិធីរបស់យើងខ្ញុំមានអំណួតនឹងកម្មវិធីនេះដោយសារថាយើងបានប្រជុំមុខនឹងអតីតកាលដោយសន្តិវិធីហើយដោះស្រាយបញ្ហានេះដើរទៅមុខតាមរយៈការបង្រៀននេះហើយនៅក្នុងនេះដែរនៅក្នុងសា
ដែលបានជួយរៀបចំនិងគ្រូតែម្នាក់ឯងដើម្បីរំលឹកសិស្សថាការសិក្សានេះជាការអត់ឱនជាការផ្សះផ្សាមិនមែនជាការសងសឹកនឹងគ្នាលោកឆាងយុទ្ធសាស្ត្រទៅពេលវេលាយើងខ្លីខ្ញុំសូមបញ្ចប់កិច្ចសម្ភាសជាមួយលោកត្រឹមតែប៉ុណ្ណេះហើយសូមថ្លែងអំណរគុណយ៉ាងច្រើនដែលលោកយល់ព្រមធ្វើជាភារកិច្ចប្រចាំថ្ងៃរបស់វិទ្យុបរិយា FM ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះយើងនិយាយពីគ្រោះថ្នាក់នៃការផ្សាយវីដេអូផ្ទាល់នៅក្នុងបណ្ដាញសង្គមបន្ទាប់ពីឪពុកជនជាតិថៃម្នាក់បានសម្លាប់កូនស្រីនិងសម្លាប់ខ្លួនឯងនៅក្នុង Facebook Live នៅថ្ងៃច័ន្ទដើមសប្ដាហ៍នេះជំវិញព័ត៌មាននេះយើងមានបទអន្តរការគមពីរឈៀងបុប្ផាជំរាបសួរបុប្ផាចាស់ជំរាបសួរសុផាន់ បុប្ផាបរិជនជាតិថៃបានសម្លាប់កូនស្រីខ្លួនឯងនិងផ្សាយផ្ទាល់ក្នុងបណ្ដាញសង្គមហ្វេសប៊ុកនេះមិនមែនជាលើកទីមួយទេដែលការសម្លាប់ខ្លួនឬការធ្វើអត្តឃាតត្រូវបានផ្សាយផ្ទាល់នៅក្នុង Facebook Live ហើយទៅតែនៅសប្ដាហ៍មុននេះសោះបរិជនជាតិអាមេរិកម្នាក់នឹងបានផ្សាយផ្ទាល់សកម្មភាពរបស់ខ្លួនបាញ់សម្លាប់អ្នកដំណើរម្នាក់នៅរដ្ឋអូហាយូនៅក្នុងប្រទេសអាមេរិក ឆ្នាំណាបុប្ផាហេតុអ្វីបានជាគេប្រើFacebook Liveដើម្បីបង្ហាញរូបភាពអាក្រក់អាក្រក់និងរន្ធត់បែបនេះទៅវិញចាសសុផាន់នៅពេលបង្កើត Facebook Live នៅឆ្នាំ 2016 វិថាក្រុមហ៊ុនអាមេរិកាំង Facebook បានផ្សព្វផ្សាយថាអមេតតទៅគឺមនុស្សគ្រប់គ្នាគឺអ្នកប្រើប្រាស់ Facebook នឹងអាចផ្សាយផ្ទាល់វីដេអូរបស់ខ្លួនមិនថាព័ត៌មានឬក៏ដំណើរកំសាន្តរបស់ខ្លួនបាននៅគ្រប់កន្លែងគ្រប់ពេលវេលា នឹងគ្រប់ស្ថានភាពពលគឺការផ្សាយព័ត៌មានផ្ទាល់លែងជារបស់ដាច់មុខរបស់ប្រព័ន្ធផ្សព្វផ្សាយដូចជាទូរទស្សន៍ដូចមុនទៀតហើយនៅពេលបង្កើតកម្មវិធីផ្សាយផ្ទាល់ Facebook Live នេះឡើងគឺថាក្រុមហ៊ុន Facebook គិតថានឹងអាចទាក់ទាញអ្នកប្រើប្រាស់របស់ខ្លួនកាន់តែច្រើនពីព្រោះថាមនុស្សនឹងសប្បាយទៅត្រូវអាចទៅនឹងបច្ចេកវិទ្យាចេញថ្មីគឺដោយគ្រាន់តែចុចទៅលើប៊ូតុងតូចមួយសោះផ្ទាល់គឺគេអាចផ្សាយផ្ទាល់នៅវីដេអូគឺមិនថាចាំបាច់កម្មមិនចាំបាច់មានកាមេរ៉ាឬក៏ត្រូវខ្លាយជាតារាទើបអាចលេចមុខនៅលើកញ្ចក់អេក្រង់បាននោះទេក៏ប៉ុន្តែសព្វ័នអ្វីដែលក្រុមហ៊ុន Facebook មិនបានគិតស្មានដល់គឺថាតាំងតែពីថ្ងៃបង្កើតរហូតមកដល់ពេលនេះគឺថា Facebook Live នឹងបានខ្លាយទៅជាកន្លែងដែលគេផ្សាយផ្ទាល់នៅរូបភាពបាញ់សម្លាប់មនុស្ស រូបក៏ការធ្វើអត្តឃាតសម្លាប់ខ្លួនដូចជាករណីឪពុកអជនជាតិថៃដែលសម្លាប់កូនស្រីអាយុ 11 ខែរបស់ខ្លួនមុននឹងសម្លាប់ខ្លួនឯងនៅដើមសប្តាហ៍នេះនៅក្នុងប្រទេសថៃនៅប្រមាណខែមុននេះទៀតដែលសព្វ័នក្មេងស្រីអាមេរិកាំងម្នាក់អាយុ 21 ឆ្នាំ នៅទីក្រុង Chicago សហរដ្ឋអាមេរិកគឺថាបានប្រើFacebook Liveនេះដែរដើម្បីផ្សាយផ្ទាល់នូវរូបភាពដែលនាងបានចងកសម្លាប់ខ្លួនចង់ឬក៏មិនចង់គឺថាការសម្លាប់ខ្លួននៅក្នុង Facebook Live នឹងអាចធ្វើឲ្យមនុស្សជាច្រើនអ្នកនៅក្នុង Facebook ដឹងឮពីហេតុការណ៍ភ្លាមៗរន្ធត់ចិត្តខ្លាំងហើយនឹងអាចធ្វើជាសាក់សីនៃអំពើរបស់ពួកគេសាក់សីដែលអសមត្ថភាពសព្វ័នគឺមិនអាចធ្វើអ្វីបានពោលគឺបានត្រឹមតែនៅមើលមនុស្សដែលត្រូវគេសម្លាប់ឬក៏បានមើលមនុស្សដែលកំពុងតែសម្លាប់ខ្លួនក៏ប៉ុន្តែមិនអាចទៅរារាំងឬក៏ហាមឃាត់មិនឲ្យកើតឡើងបាននោះទេសព្វ័ន ចាក៏ប៉ុន្តែក្រុមហ៊ុន Facebook បានអះអាងថាគេបានលុបចោលរួចហើយតាំងតែពីថ្ងៃអង្គារនៅរូបភាពវីដេអូផ្សាយផ្ទាល់ពុកថៃដែលសម្លាប់កូនស្រីខ្លួនឯងនោះចុះសព្វ័ន Facebook បានលុបចោលមែននៅវីដេអូផ្សាយផ្ទាល់ក៏ប៉ុន្តែគឺនៅ24ម៉ោងក្រោយដែលរូបភាពវីដេអូនោះត្រូវបានផ្សាយ អាចថា Facebook គឺមិនបានធ្វើអ្វីធំដុំទេពីព្រោះថាជាតាមធម្មតារូបវីដេឬមានជីវិតតែ 24 ម៉ោងប៉ុណ្ណោះនៅលើបណ្ដាញសង្គម Facebook វានឹងរត់ទៅវិញនៅក្រោយ 24 ម៉ោងក្រោយនៃការផ្សាយហើយនៅក្នុងរយៈពេល 24 ម៉ោងគឺនៅក្នុងពេញមួយថ្ងៃនេះសព្វ័ននៅក្រោយហេតុការធ្វើអត្តឃាតរបស់ឪពុកជនជាតិថៃគឺថាក្រៅតែពីម្តាយហើយនឹងជាប្រពន្ធរបស់ឪពុកជនជាតិថៃនឹងគឺថានៅមានមនុស្សប្រមាណជិត 400,000 នាក់សព្វ័នដែលបានមើលវីដេអូផ្សាយផ្ទាល់ដែលនៅក្នុងនោះគឺថាបរិសុទ្ធថៃសម្លាប់កូនស្រីខ្លួនឯងមុននឹងសម្លាប់ខ្លួនឯងប្រព័ន្ធផ្សព្វផ្សាយរបស់ថៃវិញដែលមានតាំងតែពីទូរទស្សន៍ហើយនឹងកាសែតគឺថាបានចាក់ផ្សាយឡើងវិញនៅរូបភាពផ្សាយផ្ទាល់ចំនួន 2 ដែលនៅក្នុងនោះគេឃើញឪពុកនឹងកំពុងតែសម្លាប់មន្តីម្ដងៗកូនស្រីរបស់ខ្លួនឯងមុននឹងសម្លាប់ខ្លួនឯងដែលបើតាមប៉ូលីសគឺដោយសារតែការប្រច័ណ្ឌរបស់សព្វ័ន ចាប់បុប្ផាហើយការសម្លាប់មនុស្សឬក៏សម្លាប់ខ្លួនឯងដែលផ្សាយផ្ទាល់នៅក្នុង Facebook Live តើបុប្ផាក្រុម Facebook ដែលជាអ្នកបង្កើត Facebook Live នឹងមានវិធីនានាអ្វីដើម្បីទប់ស្កាត់រារាំងកុំឲ្យមានហេតុការណ៍រន្ធត់បែបនេះកើតឡើងដែរឬទេ
នៅសប្តាហ៍នេះសព្វ័នប្រតិកម្មទៅនឹងរូបភាពបាញ់សម្លាប់មនុស្សនៅឃ្លីវលែនដែលត្រូវបានអង្គការជនផ្សាយផ្ទាល់នៅក្នុង Facebook Live វាថា លោក Mark Zuckerberg ប្រធានហើយនិងជាសមាជិករបស់ Facebook នៅក្រៅពេលដែលរូបភាពហិង្សាដូចជាការចាប់រំលោភការធ្វើទារុណកម្មហើយនិងការសម្លាប់ខ្លួនរបស់ក្មេងស្រីអាមេរិកាំងនៅទីក្រុងឈីកាហ្គោត្រូវបានផ្សាយផ្ទាល់នៅក្នុង Facebook Live គឺថាក្រុមហ៊ុន Facebook នឹងបានប្រកាសថាខ្លួនបានបង្កើតនៅក្រុមប្រចាំការ 24 ម៉ោងលើ 24 ម៉ោង 7 ថ្ងៃនៅក្នុងមួយសប្តាហ៍គឺដើម្បីតាមដានដកចេញនូវរូបភាពវីដេឦូដែលគេចាត់ទុកថាហិង្សាហើយនឹងរត់ធុតដូចជាការសម្លាប់ខ្លួនឯងដោយផ្សាយផ្ទាល់នៅលើ Facebook Live នេះ ក្រុមហ៊ុន Facebook សព្វ័នទទួលស្គាល់ថាសមត្ថភាពត្រួតពិនិត្យខ្លឹមសារវីដេអូរបស់ពួកគេនឹងគឺថានៅមានកម្រិតពីព្រោះថា Facebook មានអ្នកប្រើប្រាស់ដល់ទៅជិត 2000 លានអ្នកឯណោះនៅក្នុងពិភពលោក រហូតដល់ពេលនេះតើតែមានទទួលសញ្ញាពីអ្នកប្រើប្រាស់សង្គម Facebook ឬក៏ពីអាជ្ញាធររបស់ប្រទេសណាមួយ ទើប Facebook ដឹងហើយនឹងដកចេញនូវរូបភាពវីដេអូដែលមានខ្លឹមសារទាក់ទងទៅនឹងឧក្រិដ្ឋកម្មហើយនឹងការសម្លាប់ខ្លួន បច្ចុប្បន្ននេះ សព្វ័នក្រុមហ៊ុន Facebook បាននិយាយថាគេកំពុងតែអភិវឌ្ឍនូវកម្មវិធីឆ្លាតវៃដែលប្រើបញ្ញាសិប្បនិម្មិតឬក៏ហៅថា Artificial Intelligence ដើម្បីអាចចាប់សញ្ញាសម្គាល់រូបភាពហិង្សារូបភាពរន្ធត់នៅក្នុង Facebook Live កម្មវិធីនេះសព្វ័ននឹងជួយឲ្យគេអាចកាត់បន្ថយកុំឲ្យរូបភាពហិង្សានោះត្រូវគេយកទៅបង្ហោះផ្សាយទាំងស្រុងជាបន្តទៀត ជារួមសព្វ័ន Facebook គឺថាគ្រាន់តែអាចជួយទប់ស្កាត់កុំឲ្យគេចែកចាយបន្តនូវវីដេអូផ្សាយផ្ទាល់ដោយសម្រិតលុបចោលនៅក្រោយពេលបានទទួលសញ្ញាពីអ្នកប្រើប្រាស់ ក៏ប៉ុន្តែ សព្វ័ន Facebook មិនអាចទប់ស្កាត់កុំឲ្យគេសម្លាប់ខ្លួននៅក្នុងការផ្សាយផ្ទាល់ Facebook Live បាននោះទេ ពីព្រោះថា Facebook មិនអាចដឹងស្មានដឹងជាមុនទេថាអ្នកណាម្នាក់នឹងអាចទៅសម្លាប់ខ្លួននៅក្នុង Facebook Live ខ្លឹមសារនៅក្នុងប្រព័ន្ធផ្សព្វផ្សាយដូចជាទូរទស្សន៍ជាដើមសព្វ័នបើទោះបីជាផ្សាយផ្ទាល់ក៏គេនៅតែអាចគ្រប់គ្រងត្រូវអាចគេបិទបានជាមុនបើសិនជាមានរូបភាពហិង្សាក៏ប៉ុន្តែ Facebook Live វិញដែលមានមនុស្សរាប់លាននាក់អាចចូលប្រើដោយសេរីគ្មាននរណាម្នាក់អាចគ្រប់គ្រងត្រួតពិនិត្យខ្លឹមសារមុននឹងផ្សាយនោះទេ នេះហើយគឺជាគ្រោះថ្នាក់អាវុធមុខពីររបស់ Facebook Live ដែលសម្បីតែម្ចាស់អ្នកបង្កើតរបស់វាគឺក្រុមហ៊ុន Facebook នៅតែមិនទាន់មានដំណោះស្រាយឬក៏យុទ្ធសាស្ត្រយ៉ាងណាដើម្បីគ្រប់គ្រងវាឲ្យបាននៅពេញដៃនោះទេសព្វ័នអរគុណបងផាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះ កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់គីណាល់ឈ្មោះព្រៀមបាត់ផ្លែតគីណាល់គឺជាផលិតផលថ្នាំជាតិដែលផលិតនៅកម្ពុជាមុនដំបូងគេបង្អស់ហើយបំរើលោកអ្នកជិត60ឆ្នាំមកហើយគីណាល់កាប់ស៊ីលសម្រាប់ឈឺចុកចាប់ពេលមករដូវឈឺក្បាលនិងក្តៅខ្លួនផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក សិនវិញជូជាក្រុមហ៊ុនដែលនាំលោកអ្នកទៅរកកាហ្វេធម្មជាតិពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគីសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហករណ៍សរីរាង្គខ្មែរលក់បន្លែសរីរាង្គផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុល សូមតាក់ទងលេខទូរស័ព្ទ 0772 299 963 ឬ 012 310 234 បតយូកាកញ្ញាខៀវចិនដារ័ត្នបានផ្លាស់ប្តូរនិស័យពីនិស្សិតពេទ្យនៃសាកលវិទ្យាល័យមួយនៅក្នុងទីក្រុងភ្នំពេញទៅជាកីឡាការិនីជម្រើសជាតិផ្នែកគុណល្បុក្កតោចំពោះកញ្ញាដំបងឡើយការហាត់ក្បាច់គុណល្បុក្កតោគឺដើម្បីតែការពារខ្លួនប៉ុណ្ណោះប៉ុន្តែផ្ដើមចេញពីឆន្ទៈមួយចង់ជួយថែរក្សាក្បាច់គុននេះទើបធ្វើឲ្យកញ្ញាក្លាយទៅជាការិនីផ្នែកគុណល្បុក្កតោចិនដារ័ត្នបានលើកឡើងថាចង់ឲ្យក្បាច់គុណល្បុក
ចាប់ពីមួយថ្ងៃទៅមួយថ្ងៃមួយឆ្នាំទៅមួយឆ្នាំខ្ញុំចាប់ដើមដល់គុណធម៌ខ្ញុំឃើញវិស័យក្បាច់គុនរបស់កតោហ្នឹងគឺសម្រាប់មនុស្សស្រីនៅមានកម្រិតអញ្ចឹងដូចអត់សូវមានអាគេចាប់អារម្មណ៍អញ្ចឹងខ្ញុំចាប់ដើមដល់គុណធម៌ខ្ញុំចង់ជួយថែរក្សានិងវប្បធម៌ដូនតាហើយក៏ចង់ជា ជាចនរដ្ឋអាយុ21ឆ្នាំជានិស្សិតបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យពុទ្ធិសាសន៍ផ្នែកនីតិវិទ្យានៃមហាវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលចនរដ្ឋជាកូនច្បងនៅក្នុងគ្រួសារដែលមានបងប្អូន4នាក់ហើយជាអ្នករស់នៅរាជធានីភ្នំពេញ
ហើយជឿជឿហ៊ានប៉ែតតំបងយាយរួមនៅស្លាប៉ែតខាងដូក្លឹបអូនក្លឹបអឹមអែនក្លឹបជ្រៀងក្លឹបរួមអីច្រើនចឹងហើយយាយរួម ជំហានដំបងខ្ញុំចូលក្លឹបរាំក្លឹបរាំតទៅពេលថ្ងៃមួយខ្ញុំត្រូវមានកម្មវិធីអីឆេងទៅកំពង់សោមហើយខ្ញុំក៏បានជួបជាមួយនឹងបងសិសីដែលគាត់ហាត់របស់កតាហើយគាត់ទៅសំដែងហើយខ្ញុំក៏ចាប់អារម្មណ៍ផ្ទាល់មកពីនឹងមកគឺខ្ញុំជួបក្លឹបរាំគឺខ្ញុំចូលហាត់របស់កតាវិញតែគោលបំណងដំបងគាត់ខ្ញុំចង់ហាត់ដើម្បីដោយថាការពារខ្លួនហើយនៅជាសុខភាពតែប៉ុណ្្នឹងឯងប៉ុន្តែបានប្រាប់ចន្ទរដ្ឋពីផលលំបាកមួយចំ
ហើយនៅទីបំផុតគឺមានតាមណ្ដាយរបស់ចិនរដ្ឋតែប៉ុណ្ណោះជាអ្នកលើកទឹកចិត្តនៅពេលដែលនាងជួបបញ្ហាលំបាកក្នុងវិស័យដែលនាងស្រឡាញ់សម្រាប់លោកដបង យាយនោះគឺខោសាខ្ញុំគាត់អត់ចំតោះទេតែគាត់ខោប្រាប់ខ្ញុំថាប្រយ័ត្នទៅហាត់ទៅអត់ស្អាតឡើងសាច់ដុំខ្មៅអីអីអញ្ចឹងគាត់និយាយអញ្ចឹងតទៅពេលហើយខ្ញុំថាអត់អីខ្ញុំនិយាយចំពោះម៉ាក់ខ្ញុំខ្ញុំថាអត់អីម៉ាក់កូនគាត់ណៃរៀនសម្រាប់ការពារខ្លួនតិចតួចអញ្ចឹងវាអត់ឡើងអីច្រើនទេតទៅពេលពីគាត់ 13 ខ្ញុំចាប់ដើមឡើងប្រកួតទទួលបានមេដាយមាស3នាសាបន្ទាប់មកខ្ញុំចាប់ដើមចេញទៅក្រៅប្រទេសហើយតាំងពីដែលខ្ញុំទទួលបានមេដាយមាស3នាសាបន្ទាប់មកខ្ញុំក៏ចាប់ដើមផ្លាស់ប្តូរកំណត់ក៏ចាប់ដើមផ្លាស់ជាមនុស្សម្នាក់ដែលជំរុញខ្ញុំនិងចាំលើទឹកចិត្តខ្ញុំសម្រាប់ការគ្រប់គួតឬក៏ពេលដែលខ្ញុំបាក់ទឹកចិត្តគឺមានតែម៉ាក់ខ្ញុំមិនជាអ្នកលើកទឹកចិត្តហើយនិងលោកគ្រូអ្នកគ្រូគាត់ជួយជំរុញ នៅក្នុងថ្នាក់ហាត់គុណលបកតារបស់កញ្ញាមានសិស្សដល់8នាក់ដែលជាបុរសហើយមានតែកញ្ញាម្នាក់ទេជាស្ត្រីហើយរៀនគុណលបកតាចំណែកឯមិត្តភក្តិនៅថ្នាក់មហាវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលវិញមិនចង់ឲ្យចនរដ្ឋខ្លាយជាអ្នកហាត់គុណលបកតាទេព្រោះយល់ថាខ្លួនជាស្ត្រីហេតុអីខ្ញុំជាចិត្តយកខ្លួនទៅ ហាត់អីអញ្ចឹងខ្លួនឯងជាមនុស្សស្រីវាអត់មានបានកាយទេហើយទីមួយទីពីរទៀតគឺគេថាខ្ញុំចំណាយពេលអត់ប្រយោជន៍ខ្លាំងគេនិយាយអញ្ចឹងហើយពូម៉ាក់ខ្ញុំទាំងអស់ដែលនៅក្នុងថ្នាក់ហ្នឹងគឺគេអត់មានម្នាក់ណាដែលចង់និយាយថានៅខាងខ្ញុំពេលដែលខ្ញុំហាត់ហ្នឹងឯងគឺគេតែងតែចំអកលក់លើយហើយសើចដោយថាឌឺដងអីអញ្ចឹងតែគាត់ថាខ្ញុំជាមនុស្សម្នាក់ដែលអត់ខ្វល់ទេតែខ្ញុំស្រឡាញ់អីគឺខ្ញុំធ
ខៀវចន្ទរតមានស្នាដៃជាច្រើនក្រៅពីបានចូលរួមប្រកួតជាច្រើនលើកច្រើនសាមើលចិត្តគំនិតទាំងស្រុងព្រោះគាត់ធ្លាប់តែថាមើងងាយថាខ្ញុំចំណាយពេលអបិយោជន៍អីចឹងណាប៉ុន្តែគាត់ផ្លាស់ប្ដូរទៅវិញចថា ញោមមកលើក្បែរនឹងជោគជ័យអីដូចថាបានចេញទៅក្រៅប្រទេសច្រើនឬក៏មានស្នាដៃច្រើនហើយគេស្គាល់ច្រើនគួសមដែរអញ្ចឹងតែពេលអញ្ចឹងគេក៏ជួបញោមម្ដងៗគាត់ហៅញោមឲ្យតារាមកឲ្យអញ្ចឹងទៅនៅពេលដែលកញ្ញាខៀវចន្ទរតចូលកាត់ថ្ងៃដំបូងកញ្ញាស្ទើរតែបោះបង់ចោលក្តីស្រមៃដែលកញ្ញាធ្លាប់រំពឹងទៅហើយប៉ុន្តែដោយការព្យាយាមទើបធ្វើឲ្យកញ្ញាឈានជើងរហូតមកដល់ថ្ងៃនេះបញ្ហាមួយចំនួនដែលកញ្
ือพ่อก้อนฮันกลมล้างก้อนกลมเมียนกายซำเตี้ยก้อนกลมมอมมุนเสียไปจังเบื่อยงวิ่งยงพี่ยมทำไมอ้อยกายซำเตี้ยยงมอมมุนละฮะเองจังแต่ไปเบื่อยงฮันมือปุกก้อนอุมาถ้าซ้องเนี่ยมดองดองเนี่ยมแต่ถอยหลอดเวคลาทลาดายเวคลาทลาจึงเวคลาฮัลสลับจังไอ้นะไม่กลมเมียนนะไปก็เชื่องไม่กลมเมียนนะนั่งให้เจ็บเสียเดี๋ยวรุ่งมันอื้อใส่
ក៏អត់ណោយផលរឿងក្បាច់គោនេះសម្រាប់ស្ដាយសម្បទានអញ្ចឹងអញ្ចឹងវាពិបាកនឹងការស្មជាមួយនឹងការកីឡាករនេះជម្រើសជាតិផ្នែករបស់កតារូបនេះបានឲ្យនិយមន័យនៃក្បាច់គុនរបស់កតាយ៉ាងដូចនេះថារបស់កតាគឺជាក្បាច់គុនបុរាណមួយដែលមានទាំងរឹងមានទាំងទន់រួមទាំងល្បិចក្នុងការវាគ្នាជាដើមចំពោះកញ្ញាការហាត់គុនរបស់កតាគឺកញ្ញាចង់ខ្លាចជាគុនធំមួយដើម្បីជួយថែរក្សាការពារក្បាច់គុននេះសិល្បៈមានទាំងតូនមានទាំងរឹងមានទាំងល្បិចមានទាំងល្បងនៃការវាយគ្នាអញ្ចឹងតែມັນប្រកាសថាហាត់ក្បាច់គុននឹងសម្រាប់នឹងយកទៅប្រកួតឬក៏វាយដើម្បីយកឈ្នះនារីម្នាក់ក្នុងជីវភាពរស់នៅដែរសម្រាប់ការសម្រាប់ខ្ញុំគឺហាត់ក្បាច់គុននឹងខ្ញុំចង់ខ្លាចជាធនធានម្នាក់ដែលជួយថែរក្សាក្បាច់គុនមួយនឹងហើយខ្ញុំក៏ដឹងដែរថាខ្លួនឯងអាចថែរក្សាដល់ពេលណាប៉ុន្តែខ្ញុំនឹងព្យាយាមធ្វើអ្វីដែលខ្ញុំអាចធ្
nâng ở quán miên chất cùng nật tha sẽ lãnh nèo vậy đài dương miên hào vậy hay nâng chui thai là thật នឹងជួយថែរក្សាក្បាច់គុណមួយនឹងពីតំបន់ជាតិផ្នែករបស់កតាបានប្រកួតក្បាច់គុណរបស់កតាជម្រើសជាតិឆ្នាំ2013ដោយទទួលបានមេដាយមាសទាំងពីឆ្នាំចុះគ្នាក្រៅពីនេះកញ្ញាបានចេញទៅសម្ដែងនៅប្រទេសបារាំងនៅឆ្នាំ2019ដោយទទួលបានមេដាយប្រាក់និងពានមាសហើយចុងក្រោយបំផុតគឺការប្រកួតនៅប្រទេសវៀតណាមកញ្ញាបានទទួលមេដាយប្រាក់ចំពោះកញ្ញាផ្ទាល់កញ្ញាចង់ ឲ្យក្បាច់គុណរបស់កតាត្រូវបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌអរូបីរបស់មនុស្សជាតិអមនៅថ្ងៃអនាគតខ្ញុំចង់ឲ្យក្បាច់គុណរបស់កតាចុះជាបេតិកភណ្ឌអរូបីមនុស្សជាតិនៅយូនីសកូហើយខ្ញុំចង់ឲ្យក្បាច់គុណរបស់កតាគេស្គាល់ជុំវិញពិភពលោកហើយនឹងមានក្លឹបទៅតាមប្រទេសគ្រប់ប្រទេស ហើយនឹងមានមនុស្សហាត់ច្រើនហើយនឹងចូលចិត្តច្រើនហើយកថាក្បាច់គុណរបស់កតាគឺជាដុំពេជ្រមួយដែលមាននៅក្នុងដៃហើយតទៅពេលអញ្ចឹងចង់ឲ្យមនុស្សម្នាក់ៗគាត់ដកគំនិតថានឹងចេះថែរក្សាហើយនឹងជួយថែរក្សាទាំងអស់គ្នាបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង www.khmer.ofi.fo ឬជាភាសាបារាំង www.khmer.rfi.fr អ្នកវិទ្យុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីម៉ោង៨:០០នាទីតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង៧ព្រឹកស្អែកសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេ